សហនុះចាប្តីយកពូថៅកាប់ចិញ្ច ram ប្រពន្ធដាច់កហើយពុះទ្រូងប្រមទាំងនិចកាប់សម្ឡំអ្នកដតីចំនួន4អ្នកផ្សេងទៀតបរោះជាប្តីបានយកពូថៅដែលកាប់ចិញ្ច ram ប្រពន្ធដាច់កនឹងពុះទ្រូងបណ្ដាលឲ្យស្លាប់ភ្លាមៗហើយបន្តរត់ទៅកាប់អ្នកជិតខាងបណ្ដាលឲ្យស្លាប់ម្នាក់ នឹងកັບអ្នកផ្សេង២អ្នកទៀតឲ្យរបួសធ្ងន់ស្រាលមុននឹងអាជ្ញាធរនគរបាលពោះឃុំជើងដាងនិងបានដាក់ជាការសង្ស័យជំហានដំបូងដោយសារភ្លឹងប្រច័ន្ទគណៈដែលបារោះជាប្តីនេះគឺគាត់ជាមនុស្សដែលញៀនស្រាជោកជាប់ចាំតែម្ដងអង្គើខេត្តកណ្ដកម្មដល់ប្រៃផ្សៃនេះបានកើតឡើងកាលពីវេលាម៉ោង19:30នាទីយប់នៅថ្ងៃទី1ខែមករាឆ្នាំ2022នៅចំណុចភូមិពល័យឃុំជើងដាងស្រុកបរៃ ចឹងតកតងជាមួយនឹងពរដើមមួយនេះបើយោងតាមប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាជនសងសាយមានឈ្មោះថាប៉ោឡាប់អាយុ33ឆ្នាំត្រូវជាស្វាមីរបស់ជនរងគ្រោះទី1ប្រពន្ធនេះគឺមានឈ្មោះថាយ៉នអឿនចាសជាប្រពន្ធនេះគឺអាយុ30ឆ្នាំបានស្លាប់មានភុំឃុំកើតហេតុគឺនៅទីតាំងខាងលើនេះហើយបនស ਾਲ ទុកកូនស្រីដល់កំសត់ចំនួន2នាក់ឲ្យកំព្រៀតាំងម្ដាយទាំងឪពុកនៅឪពុកទទួលទន់តានតាមផ្លូវច្បាប់ដោយសារតែសំឡប់ម្ដាយរបស់ខ្លួនឯងទី ២ជនរងគ្រោះឈ្មោះថាពេជ្រហ៊ុនចាភេទប្រុសអាយុ56ឆ្នាំជនសងសាយកាប់ចំកញ្ចឹងកស្លាប់ក្រៅផ្ទះមានទីលំនៅនៅជាមួយគ្នាចំណាយឲ្យជនរងគ្រោះគឺរបួសនោះគឺថាមានការដេញកាប់របស់ជនសងសាយទី1ឈ្មោះថាកងរិនភេទស្រីអាយុ39ឆ្នាំរងរបួសធ្ងន់ទី2ឈ្មោះថាកែអ៊ំចាភេទស្រីអាយុ76ឆ្នាំ រងរបួសធ្ងន់ទី3ឈ្មោះថាខាត់ប្រេងភេទប្រុសអាយុ41ឆ្នាំរងរបួសស្រាលប្រភពពីស្នងការនគរបាលខេត្តកំពង់ធំបានឲ្យដឹងថាក្រឡយពីទទួលបានពលរដ្ឋប្រជាពលរដ្ឋចាស់មន្ត្រីនគរបាលពោះឃុំជើងដាំងបានសហការជាមួយនឹងកម្លាំងកងអាវុធហັດស្រុកបារាយធ្វើការហុំព័ន្ធទីតាំងកន្លែងកាត់ហេតុនិងបានឃាត់ខ្លួនជនសង្ស័យភ្លាមភ្លាម ហើយជឿនសង្ស័យត្រូវបានកម្លាំងនគរបាលស្រុកបារាយក៏សាងសំណុំរឿងបញ្ជូនទៅកាន់ស្នងការរដ្ឋាភិបាលខេត្តកំពង់ធំដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់ចំណែកសាកសពជួនរងគ្រោះសច្ញាធួរប៉ុនតាមប្របិយនៃឯករបស់អ្នកធនស្រាលត្រូវបានដឹកយកទៅសង្រ្គោះនៅឯមន្ទីរពេទ្យ8បង្អែកបារាយសន្ទុកអស់ហើយពាក់ព័ន្ធជាមួយនឹងករណីនេះអាជ្ញាធរកំពុងតែធ្វើការស៊ើបអង្កេត ន <Nee kilowat Day> <an cười> <tr> ឹងមិនបន្តបញ្ជាក់ច្បាស់នៅឡើយទេកំពុងតែរង់ចាំមន្ត្រីជំនាញធ្វើការរុចរាល់ដើម្បីកំណត់បានថាតើជាករណីនេះគឺជាករណីអវិជ្ជមានប៉ិនប្រកបដឹងថាជាករណីហេតុកម្មតែមូលហេតុអវិជ្ជមានប៉ិនប្រកបចា៎ដោយការដាក់សង្ស័យដំបូងរបស់អាជ្ញាធរនោះគឺករណីភ្លើងប្រច័ន្ទសម្រាប់ព័ត៌មានលម្អិតនឹងជំរាបជូននៅក្នុងកម្មវិធី SBM Morning News និងនៅក្នុង App SBM News